ប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងបង្ហាញបងប្អូនពីវិធីលាយលេខខាត់ស្បែកដែលធ្វើឲ្យស្បែកសលឿននិងមានប្រសិទ្ធភាពខ្ពស់លេខខាត់ស្បែកងាយៗនេះប្រើសម្រាប់ដងខ្លួននិងជួយធ្វើឲ្យស្បែករបស់បងប្អូនមើលទៅរលោងនិងទទួលបានស្បែកដែលស្រស់ស្អាតក្នុងរយៈពេលខ្លីដោយមិនមានផលប៉ះពាល់ដល់ស្បែកប្រើបានទាំងបុរសនិងនារីនិងប្រើប្រាស់បានគ្រប់ប្រភេទស្បែកគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាទី1លេលាបខ្លួនទី2អំពិលទុំទី3ក្រូចឆ្មាទី4វីតាមីន E ដំបូងបងប្អូនត្រូវដាក់លេលាបខ្លួនចំនួន3ស្លាបព្រាបាយបងប្អូនអាចប្រើលេលាបខ្លួនណាដែលបងប្អូនមានលេលាបខ្លួននឹងជួយធ្វើឲ្យស្បែករបស់បងប្អូនកាន់តែស្រស់ស្អាតភ្លឺថ្លាបន្ទាប់មកដាក់អំពិលទុំរបស់យើងអំពិលទុំមានផ្ទុកនៅ AHA ដែលជួយជំរុះកោសិកាចាស់ៗកាត់បន្ថយស្នាមអុចខ្មៅសារធាតុប្រឆាំងអុកស៊ីតកម្មនិងការពារស្បែករបស់បងប្អូនពីរ៉ាឌីកាល់សេរីដែលបង្កគ្រោះថ្នាក់ឥឡូវនេះសូមដាក់វីតាមីន E ចំនួន5គ្រាប់វីតាមីន E នឹងផ្ដល់សំណើមនិងធ្វើឲ្យស្បែកភ្លឺរលោងបន្ទាប់មកទៀតដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយទឹកក្រូចឆ្មាសម្បូរទៅដោយវីតាមីន C ជួយឲ្យស្បែកសភ្លឺថ្លាកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបងប្អូននឹងទទួលបានស្បែកដែលសភ្លឺថ្លាស្អាតតាមបែបធម្មជាតិយ៉ាងឆាប់រហ័សលេខខាត់ស្បែករបស់យើងគឺបានរួចរាល់បងប្អូនអាចរក្សាទុកនៅក្នុងទូទឹកកកហើយប្រើបានយូររហូតដល់ទៅ7ថ្ងៃសូមលាបល្បាយនេះថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសភ្លឺថ្លាបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលនៅលើស្បែករយៈពេល15ទៅ20នាទីលាងជម្រះចេញជាមួយទឹកធម្មតាលាបឡេឬក្រែមផ្ដល់សំណើមដែលបងប្អូនប្រើជារៀងរាល់ថ្ងៃប្រើរូបមន្តនេះ4ទៅ5ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលឆាប់ៗបងប្អូននឹងមានស្បែកដែលស្រស់ស្អាតម៉ត់ទន់រលោងប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ